អ្នកសាច់ត្រើត្រើតនៅក្នុងថ្ងៃពិធីរៀបមង្គលការអ្នកស្រីត្រីដាណាបានត្រៀមគ្រឿងពេជ្រចំនួន12ឈុតហើយឈុតខ្លះមានតម្លៃប្រហូតដល់លានដុល្លារថែមទៀតផងជាជាថាមហាជនអ្នកប្រាស្រ័យប្រំបានសង្គមបច្ចុប្បន្នដឹងហើយថាអ្នកស្រីត្រីដាណានឹងចូលរោងការបញ្ចប់ឈ្មោះជាអ្នកមីម៉ាយនៅថ្ងៃទី3 ខេតធនុឆ្នាំ2023ខាងមុខនេះជាមួយនឹងកំលោះរូបសង្ហាសាច់ដុំមុំលោករស់រជិសាលក្រៃពិធីភ្ជាប់ពាក្យត្រូវបានបញ្ចប់គេបានឃើញថាស្នេហារវាងអ្នកស្រីត្រីដាណានិងអនាគតស្វាមីបច្ចុប្បន្នភាពប៉ែមល្ហែមណាស់ជាងស្នេហាកំលោះក្រុមមុំតទៅទៀតយ៉ាងណាមិញអ្នកស្រីត្រីដាណា បច្ចុប្បន្នមានភាពមិនញឹកខ្លាំងជាមួយនឹងការរៀបចំកម្មវិធីដល់សរិមង្គលមួយនេះផងដែរដោយកន្លងមកអ្នកស្រីបានបង្ហោះវីដេអូមួយបង្ហាញពីទីតាំងដែលអ្នកស្រីត្រូវរៀបចំ ពិធីមង្គលការដោយមានសភនភិបស្្រស្អះស្អាតធំទូលាយនិងមានផាសុខភាពផងដែរដោយសារតែគៀកនឹងថ្ងៃរៀបអាពាហ៍ពិពាហ៍អ្នកស្រីត្រីណាក៏បានសម្ rachtpon ជាពេលទៅកែសម្ផស្សផងដែរតែតាមគម្រោងអ្នកស្រីនឹងហោះទៅប្រទេសកូរ៉េទៅធ្វើការកែសម្ផស្សត្រង់ចំណុចទាំងពីរក្រោយរៀបការរួចនៅដើមខែធ្នូខាងមុខនេះបើយោងតាមការរៀបរាប់របស់លោកស្រីត្រីណាបានដឹងថាលោកស្រីនឹងហោះទៅប្រទេសកូរ៉េដើម្បីធ្វើការកែសម្ផស្សនៅលើផ្ទៃមុខនឹង ដើមទ្រូងនៅក្រ ாய் ពេលៀបការរួចប៉ុន្តែយ៉ាងណាអ្នកជំនួញដល់ជោគជ័យរូបនេះបានបញ្ជាក់ថាអនាគតស្วามីវ័យក្មេងរបស់អ្នកស្រីມັນបានទាញទីឲ្យអ្នកស្រីទៅកែសម្ផស្សអវ័យរទេព្រោះតែលោកឆ្លាញ់អវ័យអវ័យដែលជារបស់អ្នកស្រីដែលនេះជាសក្តីប្រាថ្នាដែលមនុស្សស្រីចង់បានក្នុងនោះក៏មានការងឿងឆ្ងល់ពីសំណាក់អ្នកកំត្រោថាលោកស្រីស្អាតហើយហេតុអីក៏ចាំបាច់ទៅកែសម្ផស្សទៀតលោកស្រីក៏បានប្រាប់ថាលោកស្រីចង់កែតម្រង់មុខយូរហើយព្រោះតម្រង់ មកមិនសូវសមគ្នាបន្តតាមលើពីនេះក៏មានការជូនពោឲ្យលោកស្រីកែសំភោះទទួលបានជោគជ័យនិងស្ស្បស្អាតថ្មមួយកម្រិតទៀតស្បាត់ជាអ្នកចំនួនដែលមានទឹកប្រាក់វល់លានដុល្លារក្តីតែអ្នកស្រីត្រីណាបានបញ្ជាក់ថាសម្រាប់ពេលរៀបការគឺអ្នកស្រីនិងគូនដឹងបានចាញ់ប្រាក់រួមគ្នាមានន័យថាលោករួចសាលចង់ជួយអវ័យគឺទៅតាមនឹងលោកស្រីមិនទៀមទាបណ្ដាការនោះទេមិនតែប៉ុណ្ណោះសូមប្តីតាចញ្ចៀនភ្ជាប់ពាក្យដែលលោកបំពេឲ្យអ្នកស្រីមានតម្លាយ ប្រមាណជាជាង3000ដុល្លារអាមេរិកតែប៉ុណ្ណោះតែសម្រាប់លោកស្រីវិញជញ្ជៀននេះមានតម្លៃมันអាចកាត់ថ្លៃបានឡើយគួររំលឹកផងដែលថាអ្នកស្រីត្រីណាបានបង្ហោះសារបញ្ជាក់ថាសូមជម្រាបជូនបងប្អូនមហាជនទាំងអស់គ្នាបានជ្រាបថានាងខ្ញុំត្រីណានិងបងរុយចសាលរៀបអភិភិយានៅថ្ងៃទី3ខែ12ឆ្នាំ2023នេះហើយហើយនាងខ្ញុំនឹងធ្វើតាមការសន្យាធ្លាប់បានជម្រាបប្រាប់ជូនបងប្អូនថាខ្ញុំនឹងអនុញ្ញាតឲ្យแฟนចូលរួមកម្មវិធីមង្គល ការរបស់នាងខ្ញុំចំនួន10តបដូច្នេះបងប្អូនដែលស្រឡាញ់ការរាប់អាននាងខ្ញុំចង់ចូលរួមកម្មវិធីសូមតេតតងមកក្រុមកាងារផ្ទាល់ឬមួយក៏នៅហាងបិទផ្ទាល់ដើម្បីចោះឈ្មោះពីព្រោះអតិថិជនទុកជំនុនដោយសារហ្វេនហ្វេនច្រើនបើសិនជាបងប្អូនហ្វេនណាមិនបានចូលរួមពីព្រោះចំនួនមានកំណត់សូមអរគុណហើយនៅថ្ងៃទី1ខែធ្នូឆ្នាំ2023នេះពិតមែនតេនជាមួយនឹងថ្ងៃរៀបចំពិធីមង្គលការរបស់អ្នកស្រីត្រីអណាអ្នកស្រីក៏បានត្រៀមរៀបចំគ្រឿង ចំនួន12ឈុតហើយឈុតខ្លះមានតម្លៃចូលលៀនដុល្លារហើយអ្នកស្រីបានបញ្ជាក់នៅក្នុងពិធីមង្គលការ របាំអ្នកស្រីគឺអ្នកស្រីមិនប្រើប្រាស់គ្រឿងអលង្ការរបស់ភ្នំនោះទេគឺអ្នកស្រីប្រើប្រាស់គ្រឿងពេជ្រសុទ្ធសណ្ដដែលចែងពីហាងរបស់អ្នកស្រីផ្ទាល់តែម្ដងយ៉ាងណាក្រោយបានឃើញអ្នកស្រីត្រីណាបង្ហាញការជ្រើសរើសគ្រឿងពេជ្រសម្រាប់ពាក់នៅក្នុងពិធីមង្គលការដែលមានតម្លៃថ្លៃក៏ពពកបែបនេះហ្វេនហ្វេនក៏បានសំដែងការអបអរសាទរជាមួយនឹងអ្នកស្រីផងដែរហើយមានអ្នកខ្លះទៀតបាននិយាយថាមនុស្សល្អទេវតាតាមជួយថែរក្សាហើយក៏នាំឲ្យជួបតែមនុស្សល្អល្អ